បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមកស្ដីអំពីពលករបាទកម្ពុជារបស់យើងម្នាក់បានគ្រោះថ្នាក់បាត់បង់ជីវិតនៅប្រទេសកូរ៉េនោះមកជម្រាបជូនដែលមានចំណងជើងថាគួរឲ្យសំណោះណាស់នេះគឺជាសម្ដែងឆាតចុងក្រោយរបស់ពលករកូរ៉េដែលស្លាប់ដោយសារកាំងបេះដូងស្ដាប់ហើយចង់ហូរទឹកភ្នែករកអ្វីនិយាយមិនចេញទេពេលនេះដោយសារតែគាត់មានបំណងប្រាថ្នាមួយគឺបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទមានប្រិមិត្តជាពិសេសអ្នកនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានទទួលជ្រាបរួចមកហើយតកតងទៅនឹងព័ត៌មានដែលពលករខ្មែរធ្វើការនៅកូរ៉េម្នាក់ដែលកាលពីម្សិលមិញនេះបានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺកាំងបេះដូងគណៈដែលទទួលរងគ្រោះនៅអាកាសធាតុត្រជាក់ខ្លាំងដែលគាត់មានឈ្មោះគឹមអេងនិងមានស្រុកកំណើតនៅខេត្តពោធិ៍សាត់ទន្ទឹមនឹងដំណើររឿងដ៏ក្រៀមក្រំនេះដែរបានធ្វើឲ្យបងប្អូនសាច់ញាតិរបស់សពជនរងគ្រោះបានមានក្តីរន្ធត់ជាខ្លាំងបន្ទាប់ពីបានទទួលដំណឹងដ៏សោកសៅខាងលើនេះជាមួយគ្នានេះដែលបើយោងទៅតាមករណី Facebook ឈ្មោះកូនស្រឡាញ់ម៉ាក់ដែលត្រូវជាមិត្តភក្តិរបស់ជនរងគ្រោះរាប់អានស្និទ្ធស្នាលបានមានការរៀបរាប់ឲ្យដឹងទៀតថាសូមបងទៅឲ្យបានសុខទៅណាបងប្រុសនិងគួរមិនគួរឲ្យជឿទេបងគឹមអេងការរាប់អានមួយនេះគឺមិនអាចបំភ្លេចបាននោះទេគាត់គឺជាអ្នកខេត្តពោធិ៍សាត់អាណិតណាស់បងប្រុសប៉ាម៉ាក់ក៏ស្លាប់ចោលទៀតអត់មានអ្នកស្ដាប់បងប្អូនទៀតសូមជួយសារឲ្យបងប្អូនគាត់បានឃើញផងបងប្អូនអាណិតណាស់ជាមួយនេះផងដែរក៏មានករណី Facebook មួយដែលមានឈ្មោះថាតារាស្មៃបានទម្លាយនៅឆាតចុងក្រោយរបស់ខ្លួនជាមួយសាកសពជនរងគ្រោះនិងបានមានការរៀបរាប់ទាំងអារម្មណ៍នឹកស្មានមិនដល់នឹងក្រៀមក្រំបំផុតថាបើថ្ងៃមុនសោះស្ដាប់សំឡេងវាចង់ហូរទឹកភ្នែករកអ្វីនិយាយមិនចាញ់ទេពេលនេះថាចូលឆ្នាំទៅលេងផ្ទះជាមួយគ្នាបើតាមសម្ដីរបស់ជនរងគ្រោះបាននិយាយរៀបរាប់យ៉ាងដូចនេះថាខ្លួនចាប់អារម្មណ៍នឹងដីមួយកន្លែងដែលមិត្តភ័ក្តិបានប្រាប់និងមានបំណងចង់ទិញដើម្បីសាងគ្រួសារធ្វើផ្ទះនៅថ្ងៃខាងមុខផងដែរតែដោយសារតែភាពក្រីក្រពេកសូម្បីតែសួរក៏មិនចង់នឹងហ៊ានដែរកុំឲ្យខាតពេលយូរបាទប្រិមិត្តទស្សនានៅវីដេអូឃ្លីបដែលការសន្ទនារបស់ជនរងគ្រោះនឹងមិត្តភក្តិបានមានភាពសោកសៅមែនទែនបាទមុនគាត់បាត់បង់ជីវិតដោយសារតែគាត់បានមានភាពក្រីក្រពេកបាទដើម្បីចាក់ចេញពីប្រទេសរបស់ខ្លួនទៅធ្វើការនៅប្រទេសកូរ៉េដើម្បីយកលុយបាទមកទិញដីបាទមានបំណងទិញដីបាទសាងជីវិតថ្មីពេលត្រឡប់មកផ្ទះវិញបាទឪពុកម្ដាយក៏ស្លាប់ចោលទៀតបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។